Ok, សួស្តីទាំងអស់គ្នាសម្រាប់វីដេអូនេះខ្ញុំគ្រាន់តែចង់បង្ហាញពីការរិះសិតអាជីលមូនតាមពិតក្នុងវីដេអូកាលពីមុនខ្ញុំក៏ធ្លាប់បានផុសតាក់ទងទៅនឹងការរិះសិតដែរហើយដើម្បីធ្វើការរិះសិតបានយើងទី1យើងត្រូវមាននេះបុកកំផុសនេះនៅក្នុងនេះនេះយើងត្រូវមានបង្កើត setting នេះបង្កើត item នេះហើយមានបុកកំផុស file នេះមួយណាដើម្បីយើងវាយបុកកំផុសក្នុង line នេះហើយដើម្បីធ្វើការរិះសិតយើងតម្រូវឲ្យមាន item 2ទី1គឺសភៅ fileman ហើយទី2គឺនេះជីលមុនហើយមួយទៀតយើងត្រូវការប្រើកម្មវិធី chat energy នេះដើម្បីធ្វើការ chat t point ដើម្បីគ្រប់តាមចំនួនដែលយើងត្រូវធ្វើការរិះសិតជីលមុនហើយក្នុងការរិះសិតនេះយើងប្រហែលជាមានភាគរយនៃការខូចដែរ 99% ខ្ញុំហ៊ានធានាថាជោគជ័យបើសិនជាអ្នកទាំងអស់គ្នាធ្វើតាមវីដេអូរបស់ខ្ញុំហើយក៏មានអ្នករិះសិត fail ដែរប៉ុន្តែខ្ញុំអត់ដឹងថាគាត់រិះសិតតាមរបៀបណាទេអូខេឥឡូវយើងមកមើលការរិះសិតរបស់ខ្ញុំទាំងអស់គ្នាដំបូងខ្ញុំត្រូវដឹង key point ខ្លួនឯងតើយើងមានប្រមាណអូខេ key point នេះអត់គ្រប់ទេអញ្ចឹងយើងត្រូវការធ្វើការជីតនៅ key point ជាមុនសិនអូខេចឹងមកអូខេនេះអាក្លែនេះយើងរើសយក GX មកហេហើយយើងវាយ T point មក9610អូខេអានេះយើងក៏វាយដូចគ្នា9610 1 អូខេ search មិនញ៉ាំ click searchឡើ9610ណាអានេះយើងវាយដូចគ្នាមក9610យើងសើចដល់កូដមកនេះអូខេតម្លាក់កូដចុះក្រោមអូខេយើងដល់បាក់คลิกនឹងឡៃនេះហើយយើងចង់បាន T point ប្រមាណអូខេយើងដក85000អូខេដើម្បីធ្វើការឈិតបានលុះត្រាតែយើងមាន T point យ៉ាងតិចណាស់គឺ75000ដើម្បីធ្វើការ reset វាអូខេអូខេចឹងមកហើយយើងធ្វើការ start ដើម្បីឲ្យ T point វាឡើងអូខេហើយយើងចុចលឿននេះដើម្បី hero ទុកបានប៉ុណ្្នឹងឯងអូខេបន្តមកទៀតយើងចុច achievement នេះយក achievement ដាក់ rating ទី2បូក file element ដាក់ rating ទី3ដាក់ចំគ្នាអញ្ចឹងណាបានយើងធ្វើការ reset បានណាអូខេហើយឥឡូវនេះbaby កូន8យើងដាក់48ម៉ោងហើយ T point យើងដាក់75000អូខេធ្វើមិនដាក់ដូចខ្ញុំណាកំដាក់ខុសពីខ្ញុំណាតើខុសពីខ្ញុំគឺអាច fail អាច fail បានណាអូខេឥឡូវយើងចាប់ដើម start ដើម្បីអូខេ start មក1 2 3អូខេ start អូខេឥឡូវយើងទទួលបានអាចលមូន1អញ្ចឹងដើម្បីធ្វើការរិះសិតអាចលមូនមានតែប៉ុណ្្នឹងទេយើងតម្រូវមានកម្មវិធី supportនេះមួយហើយនឹងសភៅជីលមូនមួយហើយនឹងបុក file element មួយហើយ T point ដូចខ្ញុំប្រាប់ចឹងដាក់កន្លែងហ្នឹងគឺ75000ហើយកន្លែងនេះគឺ48ម៉ោងជីលមូនដាក់លេខរៀងទី2បុក file element ដាក់លេខរៀងទី3អញ្ចឹងធ្វើមិនដាក់ដូចមិនខ្ញុំក្នុងការរិះសិតបើមិនអញ្ចឹងទេអាចនឹង fail ណាហើយខ្ញុំហ៊ានថាខ្ញុំហ៊ានធានាថា 99% បើធ្វើតាមខ្ញុំគឺ successfulអញ្ចឹងវាថាវាជោគជ័យភាគរយច្រើនអញ្ចឹងបើសិនជាករណីអ្នកទាំងអស់គ្នាអត់ធ្វើតាមខ្ញុំទេអញ្ចឹងគឺអាច fail ហើយណាដាក់តែខុសកន្លោនឹងក៏ fail ដាក់មកខុសក៏មិនជាល្អម៉ានដែរអញ្ចឹងអ្វីដែលខ្ញុំតេសបានគឺខ្ញុំប្រាប់អ្នកទាំងអស់គ្នាហើយអូខេអ្នកទាំងអស់គ្នាសម្រាប់វីដេអូនៃការរិះសិតជីលមូននគរ origin នេះមានតែប៉ុណ្្នឹងទេហើយនេះជា hero player ដែរទេដែលគាត់ឲ្យខ្ញុំរិះសិតឲ្យហើយខ្ញុំរិះសិតនេះគឺរិះសិត free ទេខ្ញុំអត់យកលុយយល់ផងអូខេអរគុណ bye bye